នេះគឺចំណតរថភ្លើងក្រោមដីរូបនឹងហាក់ដូចជាអេនត្រីហាក់ដូចជាដាយណូស័ររូបនឹងនៅខាងក្នុងរូបមានចំណតរថភ្លើងជាច្រើនមកអំពីក្រុងផ្សេងផ្សេងរួមទាំងមកអំពីរដ្ឋយូជេស៊ីរដ្ឋផ្សេងពីនិយមផងជាប់ក្នុងយើងនៅក្នុងនឹងមិនត្រឹមតែមានចំណាត់រថភ្លើងទេគឺមានផ្សារលក់ដូរទំនើបទំនើបនៅក្នុងនឹងជាច្រើនផងដែរនេះគឺជាទស្សនវិជ្ជាក្នុងចំណតរថភ្លើងក្រោមដីចំណតរថភ្លើងនេះមានរថភ្លើងជាច្រើនមកអំពីទីក្រុងនៅទៅទីនៅក្រុងប្រង់សក្នុងកូក្លែនស៍រដ្ឋ UGC ដើមហើយនៅក្នុងនេះមានហាងទំនើបទំនើបហាងពិភពលោកមានអង់គ្លេសមានបារាំងជប៉ុនកាំងហាងទំនើបទំនើបហាងបីពិភពលោកទៅលក់សម្ភារៈច្រើនណាស់ទៅក្នុងគឺហាង Apple ហាង Apple មានលក់ទូរស័ព្ទកុំព្យូទ័រอ
បងកណាធ្វើកម្មល្អបានជួយលោកអូនបានលោកកណាមកដល់បាទ